ឥឡូវនេះយើងនឹងមានការសម្ភាសន៍សាកសួរអំពីការយល់ឃើញរបស់អ្នកព័ត៌មានវិញម្ដងជាពិសេសមានលោកពុយគាជាដើមដែលគាត់ជាតំណាងឲ្យទីភ្នាក់ងារខ្ជូដូប្រចាំនៅក្នុងប្រទេសកម្ពុជារបស់យើងហើយលោកជាអ្នកព័ត៌មានដែលល្បាញល្បីមួយរូបនៅក្នុងប្រទេសកម្ពុជាហើយមានបទពិសោធន៍នឹងយូរឆ្នាំហើយទូតជនហើយថ្ងៃនេះគឺថាលោកបានចាប់អារម្មណ៍ហើយបានអញ្ជើញចូលរួមក្នុងដំណើរស្វែងយល់ការពិតនៅមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមនេះផងដែរជាសំណួររំដងរបស់ខ្ញុំក្រោយពេលបានដើមមើលទាំងអស់នេះទៅតើលោកមានចំណាប់អារម្មណ៍នឹងការយល់ឃើញមើលឃើញអីយ៉ាងម៉េចដែរទីមួយខ្ញុំចង់ជំរាបជូនចេះថាបន្ទាប់ពីសារព័ត៌មាន World Wall Street Journal កត់ផ្សាយហើយខ្ញុំនឹងក៏សង្ស័យដូចគ្នាដែរពីព្រោះយើងអ្នកព័ត៌មានសាររឿងរសើបឃើញគេផ្សាយហើយយើងជាតាមថារឿងហ្នឹងវាពិតមិនពិតហើយពិតមិនពិតពេលណាហ្នឹងគឺយើងនាំគ្នាព្យាយាមសួរនឹងសួរសួរដេញដោលឆ្លិចច្រើនថ្ងៃមកហើយតែថ្ងៃហ្នឹងយើងនាំគ្នាមកដល់ទាំងអស់គ្នាហើយខ្ញុំមកខ្ញុំជាមិនទុកចិត្តពីព្រោះឮថាគេនិយាយអញ្ចឹងឲ្យបកស្រាយក៏យើងអត់ជឿដែរអត់ជឿដល់មកដល់នេះខ្ញុំមើលទិដ្ឋភាពទី1មើលបច្ចេកទេសទំហំប្រហែលជា100ហិកតាបាទផ្ទៃដីហើយបាទផ្ទៃដីនៃលំហសមុទ្រគេហៅកងទ័ពជើងទឹកយើងហ្នឹងទី1ទី2ជម្រៅប្រហែលជា6 7ម៉ែត្រជម្រៅទឹកសមុទ្របាទជម្រៅទឹកសមុទ្របាទកំពុងផែខ្ញុំជាឆ្ងល់ថាបើសិនជាអញ្ចឹងថាតើមូលដ្ឋានទ័ពយោធាដូចចិនហ្នឹងគាត់ប្រទេសមហាអំណាចធំហ៎បាទបើសិនជាគាត់ដាក់មូលដ្ឋានទ័ពយោធាហ្នឹងគឺវាត្រូវជាលក្ខណៈយុទ្ធសាស្ត្រយ៉ាងម៉េចមានន័យថាត្រូវផ្ទុកបានត្រូវចតបានហើយត្រូវឆ្លាតចេញភ្លាមតែម្ដងមានន័យថាគាត់ត្រូវឆ្លាតទៅតំបន់ណាមួយនៅក្នុងក្បែរនៅក្នុងបាទសមុទ្រចិនខាងត្បូងឧទាហរណ៍អញ្ចឹងចំនួនតែដល់មើលកន្លែងនេះទៅវាទស្សនវិជ្ជានេះវាអត់តំណងវាអត់តំណងសម្រាប់ខ្ញុំបាទជាតំបន់យុទ្ធសាស្ត្របាទមិនមែនជាអំណោយផលតែគេលោកថាមានតំបន់ផ្សេងទៀតអាហ្នឹងយើងមិនដឹងទេមិនអញ្ចឹងពីព្រោះអត់ទៅដល់ទាំងអស់គ្នាតែមកដល់កន្លែងនេះខ្ញុំមើលគឺมันមានលក្ខណៈណាឲ្យវាជឿទុកចិត្តថានឹងទៅយ៉ាងចឹងបានប៉ុន្តែខ្ញុំចាប់អារម្មណ៍មួយនៅក្នុងកាលពេលសម័យសង្គ្រាមអ៊ីរ៉ាក់នៅដើមទសវត្សរ៍90ហ្នឹងកាលហ្នឹងមានសារព័ត៌មានបរទេសច្រើនជាពិសេសខាងសហរដ្ឋអាមេរិកហ្នឹងគាត់ធ្លាប់បានផ្សាយដែរពីរឿងគេហៅថា Weapon of Mass Destruction មានន័យថាអាសពាវុធបលៃលោកកាលពីសម័យហ្នឹងសារព័ត៌មានអាមេរិកជញ្ជុំចឹងដែរជ្រុំផ្សាយហើយផ្សាយទៀតចុងក្រោយមកក៏តបអាមេរិកហ្នឹងបានលើកយកទៅវាយបាទដល់ពេលវាយចប់ចុងក្រោយស្រាប់តែវាអត់មានអីដែរអញ្ចឹងវានេះគឺជាកត្តាមួយក៏ជាការពិចារណាទេមិនដឹងជាវាកម្រិតណាជាយុទ្ធសាស្ត្រមួយយ៉ាងម៉េចប៉ុន្តែចំណុចមួយទៀតនៅក្នុងការវិភាគក្រុមអ្នកវិភាគគេជាឆ្ងល់ថាការចុះផ្សាយពេលហ្នឹងមានមូលដ្ឋានច្បាស់លាស់យ៉ាងម៉េចទី1យើងមើលគ្រាន់តែជាប្រភពជាមន្ត្រីសហរដ្ឋអាមេរិកមួយរូបហើយនឹងអ្នកដែលបានដឹងសាច់រឿងអីហោហែទៅប៉ុន្តែអត់មានឈ្មោះទេដែលអត់ឈ្មោះអានេះជាកត្តាមួយទី2គាត់ថាជាការពង្រៀងបឋមអញ្ចឹងឯកសារស៊ីជម្រៅអត់មានទាំងអស់បាទហើយពេលហ្នឹងដែរខ្ញុំគិតថាជាការ verify ទាំងសងខាងខ្មែរយើងដែលជាម្ចាស់ប្រទេសហ្នឹងក៏ត្រូវ verify ទៅវិញទៅមកប៉ុន្តែយ៉ាងណាក៏ដោយជា conclusion របស់ខ្ញុំការយល់ឃើញរបស់ខ្ញុំហាក់ដូចជាប្រទេសខ្មែរខ្លាយទៅជាសមរភូមិផ្នែកសារព័ត៌មានមួយរវាងសហរដ្ឋអាមេរិកដែលគាត់សំដៅទៅលើចិនបាទតែគាត់មិនអាចវាយដរិចគាត់យកទីតាំងខ្មែរយើងដោយសារថាខ្មែរយើងជាប្រទេសមួយស្ថិតនៅក្នុងភូមិសាស្ត្រអាស៊ីអាគ្នេយ៍នេះហើយយើងមានតំណែងល្អដូច្នេះគាត់ព្យាយាមដូចថា
ចង្អុលមកខ្មែរដើម្បីដូមីណូដោយរបៀបគេហៅហ្គេមដូមីណូដើម្បីទៅប៉ះឡងទៅចិនវិញតែអន្ទឹមនឹងខ្ញុំមើលចិនការបដិសេធរបស់គាត់ហាក់ដូចជាមិនលះដែរបាទអញ្ចឹងធ្វើឲ្យគេសង្ស័យបាទស្រាលអញ្ចឹងអាចគ្រាន់ថាជាការយល់ឃើញឯការវិភាគរបស់អ្នកវិភាគផ្សេងៗដែលខ្ញុំព្យាយាមស្រាវជ្រាវសិក្សាជជែកជាមួយទៅគាត់ថាជួនកាលចិនគាត់ជាសាកល្បងដែរគាត់ចង់ចលោលេងមកអាមេរិកដែរគាត់អត់មានទេប៉ុន្តែគាត់មិនឆ្លើយគាត់ធ្វើឲ្យអាមេរិកសពឹកសពលសង្ស័យចុះឡើងចុះឡើងធ្វើឲ្យគាត់ថាគាត់មានកលែងទីតាំងច្រើនណាស់មិនដល់ស្រុកខ្មៅនៅអាហ្វ្រិកនៅស្អីស្អីអញ្ចឹងទៅបាទអញ្ចឹងជាកលែងមួយដូចថាសរុបមកគឺជាទីតាំងមួយទៅជាការចលោគ្នាទៅវិញទៅមកបាទយកទីតាំងយើងដែលស្រុកខ្មៅអាចជាប្រទេសរងគ្រោះទៅវិញអានេះជាការវិភាគណាมันមានជាកតាបច្ចៈអីវិជាសាស្ត្រសិក្សាទៅឬនឹងវាអញ្ចេះវាអញ្ចឹងហើយមួយទៀតរឿងសំខាន់គឺការស៊ីជម្រៅវែងញែកតទៅទៀតតើតាសាព័ត៌មាននឹងបន្តចុះយ៉ាងម៉េចទេបាទសាព័ត៌មានលោកខាងលិចនឹងគាត់បន្តចុះបាទដូចមិញលោកលើកពីករណីនៅអ៊ីរ៉ាក់អញ្ចឹងគេអាមេរិកបានប្រើយុទ្ធសាស្ត្រជញ្ជ្រំព័ត៌មានដើម្បីបង្កើតជាមូលហេតុមួយក្នុងការវាយសង្គ្រោះទៅប្រទេសនោះរហូតដល់បញ្ជូនកងទ័ពទៅវាយប្រហារនៅប្រទេសនោះអញ្ចឹងចាត់ទុកថា The Wall Street នេះវាអាចជាយុទ្ធសាស្ត្រតាក់ទិចមួយរបស់សហរដ្ឋអាមេរិកដែរឬក៏យ៉ាងម៉េចក្នុងនោះខ្ញុំមិនហ៊ានថាយ៉ាងម៉េចប៉ុន្តែជាការវិភាគទូទៅឯងវិភាគច្រើនអ្នកដែលតាមដានសភាពការនយោបាយក្នុងតំបន់ហើយពិភពលោកគាត់យល់ឃើញអញ្ចឹងគាត់ថាសហរដ្ឋអាមេរិកជួនកាលទៅគាត់មានបំណងស្អីមួយតែគាត់ប្រើប្រាស់គាត់ប្រើប្រាស់របៀបជាសារព័ត៌មានឲ្យបលិចចេញទៅហើយគាត់នឹងអញ្ជើញទៅតាមក្រោយបាទហើយរឿងបញ្ហាចិននៅស្រុកខ្មែរហ្នឹងវាជារឿងរសើបតាមពិតទៅបើសម្រាប់ខ្មែរយើងយើងគិតថាគិតតផលប្រយោជន៍សេដ្ឋកិច្ចទេទៅមិនឲ្យទៅមុខតែត្រង់ថាផ្នែកនយោបាយជួនកាលមហាអំណាចគាត់ឆ្លៀតឱកាសដើម្បីផលប្រយោជន៍របស់គាត់គាត់យកយើងប្រើដែរអញ្ចឹងយើងគ្រាន់តែរងគ្រោះប៉ុណ្ណឹងឯងបើតាមខ្ញុំមើលណាដោយសារតែលោកជាអ្នកព័ត៌មានជើងចាស់ហើយជាអ្នកឆ្អិនឆ្អៅនៅតំបន់អាស៊ីឬយើងអាចនិយាយថាអាស៊ីអាគ្នេយ៍នេះតើផ្ទាល់តែម្ដងពាក់ព័ន្ធនឹងភូមិសាស្ត្រនយោបាយអីជាដើមហ្នឹងក្នុងស្ថានភាពពេលបច្ចុប្បន្ននេះតើលោកអាចបញ្ជាក់បានទេថាតើចិនចាំបាច់ត្រូវមានមូលដ្ឋានទ័ពនៅកម្ពុជាអីដែរទេបានទៅមានការលើកឡើងថាជាបន្តថានៅកោះកុងនៅវិស័យអនុកោះកុងវិស័យអនុរឿងមូលដ្ឋានទ័ពចិននឹងតើចិនចាំបាច់ត្រូវបង្កើតមូលដ្ឋានទ័ពនៅកម្ពុជាឬយ៉ាងម៉េចបើខ្ញុំមើលភូមិសាស្ត្រនយោបាយចិនគាត់នៅតំបន់សមុទ្រចិនខាងត្បូងគឺទលំទលាយបបហើយគាត់ចង់ចល័តទៅណាក៏បានហើយកន្លែងនៅស្រុកខ្មែរយើងនេះគឺជាច្រកមួយគឺតូចតូចវាចង្អៀតមែនតើថាគ្មានផលប្រយោជន៍អីសម្រាប់គាត់យកមកដើម្បីចល័តទៅមកកន្លែងទៅមកកន្លែងឲ្យវាលឿនហើយចំពោះទឹកជ្រៅហ្នឹងក៏យើងនៅមានកម្រិតដែរចឹងទេខ្ញុំមើលកតានេះខ្ញុំគិតថាចិនគាត់គ្រាន់តែជាការប្រើប្រាស់នៅក្នុងមជ្ឈបាយធ្វើម៉េចដើម្បីប្រជាពលរដ្ឋរបស់គាត់ migration ក្នុងប្រយោជន៍សេដ្ឋកិច្ចបាទប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែអន្ទឹមហ្នឹងក៏តាក់ទងទេសចរអីស្រួលដល់ទេសចររបស់គាត់យើងឃើញដូចនៅខាងតារាសាគរហ្នឹងពលានយន្តហោះគាត់ថាវាចរន្តវាបានលឿនពីតំបន់មួយទៅតំបន់មួយបានរហ័សប៉ុណ្ណឹងតើឲ្យជាយោធាខ្ញុំមើលទៅដូចជាមិនឃើញមានលក្ខណៈជាយោធាជាដុំកំភួនដែលគាត់មកបោះនៅឧទាហរណ៍ថាគាត់ឆ្លោះជាមួយវៀតណាមជាមួយហ្វីលីពីនជាមួយប្រ៊ុយណេនិងម៉ាឡេ4ប្រទេសសត្វថ្ងៃហ្នឹងទីតាំងសមុទ្រចិនខាងត្បូងមួយដែលគាត់តែគ្រប់គ្រងដែលគាត់ចរាចរពេញហ្នឹងគឺវាបបោអត់មានត្រូវចាំបាច់ឆ្លងមកខាងយើងនេះទេដល់តែខ្ញុំមើលណាហើយប្រធានបទហ្នឹងខ្ញុំគិតថាប្រហែលជាអាចនឹងដាក់នៅក្នុងកិច្ចប្រជុំខាងមុខហ្នឹងដែរអាចមានការជជែកបាទប្រជុំអាស៊ាននៅប្រហែលថ្ងៃខាងមុខនេះចាប់ពីថ្ងៃ29-30នេះចឹងទេនឹងមានការជជែករវាងរដ្ឋមន្ត្រីការបរទេសប្រទេសធំៗទាំងសហរដ្ឋអាមេរិក
ទាំងចិនទាំងជប៉ុនទាំងអីមកហើយបញ្ហាគេហៅ Maritime Security តាក់ទងលំហសមុទ្រហ្នឹងគឺជារឿងក្តៅក្តៅសម្រាប់ប្រជុំខាងមុខនេះអញ្ចឹងបើដឹងជាខាងណាខ្លះដែរត្រូវទៅចែកដើម្បីបកស្រាយគ្នាទៅវិញទៅមកដោយសារតែជប៉ុនយើងមើលទំនាក់ទំនងមួយកម្ពុជាគឺល្អតែជប៉ុនជាមួយចិនក៏មានបញ្ហាខ្លះដែរលើទំនាក់ទំនងភូមិសាស្ត្រអីហ្នឹងហើយដោយសារតែលោកបំរើនៅខ្យូដូរបស់ជប៉ុនក្រោយពេលលោកទស្សនកិច្ចមើលដោយផ្ទាល់កន្លែងនេះអ្វីដែលលោកនឹងត្រូវផ្សព្វផ្សាយនៅលើខ្យូដូរបស់លោកខ្ញុំនឹងព្យាយាមធ្វើឲ្យ balance ព័ត៌មាន balance ការនិយាយអ្វីដែលខាង Wall Street Journal គាត់យោងទៅលើប្រភពមួយពីសារអាមេរិកហ្នឹងមកហើយខ្ញុំនឹងយកប្រភពខាងរដ្ឋាភិបាលហ្នឹងហើយនឹងទីតាំងដែលខ្ញុំមកមើលជាក់ស្ដែងនេះដើម្បី balance គ្នាតែខ្ញុំអត់និយាយថាខាងណាខុសខាងណាត្រូវប៉ុន្តែគាត់បង្ហាញជា fact ឯការពិតយ៉ាងម៉េចហ្នឹងអញ្ចឹងទុកឲ្យអ្នកអានគាត់វាតម្លៃចោះក្នុងនាមលោកជាពលជាអ្នកសារព័ត៌មានហើយជាប្រជាពលរដ្ឋខ្មែរមួយរូបដែរហើយជាអ្នកព័ត៌មានជើងចាស់ហើយដើម្បីរួមចំណែកដោយលោកបានលើកឡើងខាងដើមថាសង្គ្រាមព័ត៌មានអាចបង្កើតទៅជារូបភាពផ្សេងផ្សេងទាំងអស់ក្នុងអំឡុងពេលដែលកម្ពុជាកំពុងតែប្រើយុទ្ធសាស្ត្រសង្គ្រាមក្តៅដើម្បីភូមិសាស្ត្រនយោបាយរបស់ប្រទេសមានមហាអំណាចលើពិភពលោកហ្នឹងលោកមានពីពេចអីនិយាយទៅកាន់អ្នកព័ត៌មានកម្ពុជាយើងត្បិតថាយើងផ្សាយយើងមានបែបបត់វិជាជីវៈរបស់អ្នកសារព័ត៌មានតែក្នុងនាមជាជាតិខ្មែរក៏យើងត្រូវតែមានការវាតម្លៃណាមួយសម្រាប់ជាតិរបស់យើងដែរអញ្ចឹងលោកមានពីពេចអីនិយាយទៅកាន់អ្នកសារព័ត៌មានកម្ពុជាសំខាន់ខ្ញុំឃើញព័ត៌មានយើងផ្សាយបានទូលំទូលាយច្រើនប៉ុន្តែភាគច្រើនយើងនៅភាសាខ្មែរដែលទាមទារចេញជាភាសាអង់គ្លេសចេញជាភាសាចិនភាសាផ្សេងៗទៀតដែលជាពិសេសគឺភាសាអង់គ្លេសនឹងតែម្ដងឲ្យបានទូលំទូលាយយើងបង្ហាញតើការពិតទេខ្ញុំយល់ឃើញថាទាំងអស់ព័ត៌មានពិភពលោកនេះគឺឥឡូវហ្នឹងវាច្បូកច្បល់ដោយសារព័ត៌មានមិនពិតឬក៏យើងនិយាយសាមញ្ញថាព័ត៌មានคล้ายៗនេះឲ្យកើតជុំវិញពិភពលោកទាំងអស់មិនមែនតែស្រុកខ្មែរទេអញ្ចឹងទាមទារអ្នកសារព័ត៌មានអាជីពបាទអាជីពហ្នឹងដើម្បីគាត់ verify ដោយសារគាត់ត្រូវការប្រភពច្រើនធម្មតាអ្នកដែលប្រជាពលរដ្ឋសាមញ្ញដែលរហូតដល់គេហៅថា citizen journalist អ្នកសារព័ត៌មានជាប្រជាពលរដ្ឋណាក៏អាចធ្វើជាអ្នកសារព័ត៌មានដែរបច្ចុប្បន្នហ្នឹងអាចធ្វើបានប៉ុន្តែការយកព័ត៌មានរបស់គាត់ហ្នឹងវាអត់គ្រប់ជ្រុងជ្រោយដូចអ្នកសារព័ត៌មានអាជីពទេសារអ្នកសារព័ត៌មានអាជីពយើងមានទម្រង់នៃការសរសេរសេចក្តីរាយការណ៍របស់យើងហ្នឹងវាគ្រប់ជ្រុងជ្រោយដែលយើងហៅថា 5WH ហើយនឹងហៅសំខាន់បំផុតហ្នឹងគឺថាវាកើតឡើងយ៉ាងដូចម្ដេចហើយនឹងរបៀបយ៉ាងណាអាគេហៅថា why ហើយនឹងហើយហ្នឹងគឺសំខាន់បំផុតដែលអ្នកសារព័ត៌មានហ្នឹងអាចបញ្ជាក់ជូនមហាជនបានដឹងសម្រាប់ប្រជាពលរដ្ឋទូទៅដែលគាត់ផ្សាយដំណឹងផ្សាយព័ត៌មានគាត់ច្រើនណាស់ជាទូទៅគាត់ថាមានអ្វីនៅឯណានៅពេលណាបានតែ3ហ្នឹងឯងប៉ុន្តែអ្នកសារព័ត៌មានត្រូវឆ្លេកទៀតកើតឡើងយ៉ាងដូចម្ដេចហ្នឹងហើយមិនបានវាកើតឡើងរឿងរ៉ាវទាំងអស់ហ្នឹងបាទហើយចឹងទេយើងពេលនឹងបេសកកម្មរបស់អ្នកសារព័ត៌មានទៀមទាត្រូវឆ្លិចបន្ថែមទៀតមិនបានព័ត៌មានវាចេញចឹងហើយចឹងត្រូវដោះស្រាយយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចដើម្បីផ្សាយឲ្យគេបានដឹងការពិតវិញចឹងហើយតួនាទីយើងទាំងអស់គ្នាដែលត្រូវយើងជួយបំភ្លឺដល់មហាជនបាទអរគុណច្រើន